ខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបស
bà kia riêng rồi ngày sọc mình là lộ đô cho tràn.